ប្រិមិត្តជាទីស្នេហានិងនឹករលឹកសូមអ្នកបន្តស្ដាប់កិច្ចសន្ទនារវាងខ្ញុំនិងលោកឡុងគំលៀងដែលជាបញ្ញវន្តប្រពុតសាសនាថ្នាក់ខ្ពស់នៅប្រទេសខ្មែរយើងកិច្ចសន្ទនានេះនឹងលើកអំពីកាមាយូហ្គាមាគាធ្វើអំពើជូនលោកអ្នកស្ដាប់សូមជម្រាបថាក្នុងការរំដោះចិត្តគឺថាមានវិធីជាច្រើនដូចជាវិធីរំលាយបុគ្គលតូចតាមការប្រើប្រាជ្ញាដែលគេហៅឆ្នានាយូហ្គាវិធីទី2គឺគេអាចរំលាយបុគ្គលតូចដោយប្រើនៅឧបករណ៍ព្រះអតិទេពអានឹងគេហៅបាក់ទីយូហ្គាហើយលើកនេះយើងជូននៅវិធីមួយទៀតដើម្បីរំលាយបុគ្គលតូចនោះដោយប្រើការធ្វើអំពើបង្វែរណាការធ្វើអំពើរបស់អ្នកបដិបត្តិថ្វាយទៅព្រះតែម្ដងគេថ្វាយទាំងខ្លួនគេអ្នកធ្វើអំពើថ្វាយទាំងអំពើផ្ទាល់ថ្វាយទាំងលទ្ធផលនៃការទទួលបានអំពីអំពើទាំងនោះដូច្នេះជាមួយនឹងសកម្មភាពសពយ៉ាងនៅក្នុងជីវិតអ្នកបដិបត្តិកាមាយូហ្គាគេបានរស់នៅជាមួយនឹងចិត្តបរិសុទ្ធតែម្ដងបាទសូមបន្តស្ដាប់ការសន្ទនាអំពីកាមាយូហ្គាដូចតទៅលើនឹងទៀតបាទបាទឥឡូវយើងបញ្ចប់ការថ្មីថ្មីផ្សេងផ្សេងតាក់ទងនឹងបាទទីយូហ្គាយើងចូលមកកម្មវិធីបន្តគឺកម្មវិធីកាមាយូហ្គាបាទបងមានចង់បន្ថែមអីទៀតទេអត់ទេអត់ទេគាត់ខ្ញុំចេញបាទកាមាយូហ្គាបាទឥឡូវយើងចូលដល់កាមាយូហ្គាកាមានឹងគឺថាជាអំពើជាអំពើយូហ្គាហ្នឹងគឺថាអំពើធ្វើយ៉ាងម៉េចឲ្យរំលាយអា small eye នេះរំលាយលេខបកគលក្បួនតែប៉ុណ្្នឹងទេក្បួនខ្ញុំនិយាយតាំងពីឆ្នាយូហ្គាមកដល់បាក់ទីយូហ្គាឥឡូវមកដល់ហ្នឹងក្បួនតែមួយហ្នឹងគឺរំលាយអាបកគលហ្នឹងបាទដូច្នេះជាលក្ខណៈវិទ្យាសាស្ត្រតែម្ដងមិនជាមែនជឿបាទជំនឿអត់ហេតុផលទេណាហ្នឹងដែលគេនិយាយហ្នឹងគឺថាលក្ខណៈធ្វើយ៉ាងម៉េចដើម្បីរំលាយអាដែងអា small eye ហ្នឹងរំលាយបុគ្គលនឹងចោលដូច្នេះវាមានរបៀប4យ៉ាងណាដូចខ្ញុំបាននិយាយគឺថាដោយវិធីគិតពិចារណាប្រើខួរក្បាលហ្នឹងឃើញទេហើយវិធីទី2បាក់ទីយូហ្គាហ្នឹងដោយវិធីប្រើសក្តិសិលាប្រើអារម្មណ៍ប្រើអារម្មណ៍ណាពីព្រោះមនុស្សនឹងប្រើអារម្មណ៍មានសទ្ធាមានអីណាគាត់គេអាចមានវិធីហ្នឹងមកប្រើដែរហើយឥឡូវហ្នឹងមនុស្សនេះអត់មានចាយជាអត់មានអីទេគាត់មិនសូវខ្វាយខ្វល់រឿងហោកំពីអានរឿងក៏ស្រាវជ្រាវអីទេគាត់អត់ខ្វល់ទេហើយគាត់មានជំនឿលើព្រះអានឹងគឺថាកម្មាយូហ្គាគាត់មានជំនឿលើព្រះហើយគាត់មិនសូវជឿចិត្តទៅអង្គុយសមាធិអីណាទេគឺគាត់ធ្វើតែអំពើហ្នឹងឯងបាទតើការដែលធ្វើអំពើហ្នឹងវាអាចរំដោះខ្លួនយើងបានទេនេះបញ្ហាហ្នឹងតើការធ្វើអំពើមួយណាដែលអាចនឹងរំលាយអបុគ្គលហ្នឹងបានណា
យើងមើលចោះជីវិតមនុស្សយើងសប្តាហ៍ថ្ងៃហ្នឹងតាំងពីកើតរហូតដល់ស្លាប់សំបីតដីក៏យើងធ្វើអំពើដែរអំពើដីហ្នឹងហ្មងអ្នកណាមួយដែលគេចផុតពីអំពើហ្នឹងបានអត់បានទេអំពើហ្នឹងមានជាប់រហូតជាមួយនឹងខ្លួនហ្នឹងអញ្ចឹងបានអ្នកប្រាជ្ញហ្នឹងគាត់ចេះស្យងធ្វើម៉េចគឺថាធ្វើអំពើហ្នឹងឲ្យរំលាយអាស្មោះអាយហ្នឹងឲ្យបានបាទហើយតាមមនុស្សធ្វើអំពើហ៎ឥឡូវយើងខំរៀនខំរៀនយើងមានបំណងមួយបំណងដើម្បីឲ្យមានចំណេះដឹងចំណេះដឹងដើម្បីអីទៀតដើម្បីមានការងារធ្វើដើម្បីមានលុយមានកាក់ជីវភាពថ្លៃថ្នូរឡាក់នឹងឡាក់ឃើញទេតែតែយើងធ្វើអំពើសិតតែយើងមានបំណងហ៎អ្នកដាំសួនច្បារនៅខាងក្រៅគាត់មានបំណងមួយចង់ឲ្យអ្នកដើរតាមផ្លូវហ្នឹងឃើញយ៉ាតែនេះអស់ចាអីទៅសើគាត់ណាស្ត្រីម្នាក់ដែលគាត់លាបមុខលាបមាត់គាត់ធ្វើ highlight សក់អីហ្នឹងសម្រាប់តែទាញភ្នែកអ្នកដតេវិញគ្រប់អង្គើទាំងអស់សិតតែមានបំណងទាំងអស់បំណងប្រាថ្នាទាំងអស់គ្មានកិច្ចរួចអំពីបំណងប្រាថ្នាទាំងអស់ទេឃើញទេតែអញ្ចឹងដូចខ្ញុំបាននិយាយខាងដើមអញ្ចឹងជីវិតលោកីនេះគឺថាបំណងប្រាថ្នាចង់រលុយកាក់ចង់បានកិត្តិយសចង់បានចំណេះវិជ្ជាចង់បានការធានារ៉ាប់រងនៅក្នុងជីវិតចង់បានប្រពន្ធល្អចង់បានហើយបើអ្នកធ្វើធម៌វិញអូយសំកុសលបាទសំបុណ្យសំផ្លូវទៅព្រះនិព្វានសំធ្វើម៉េចឲ្យបានឡើងឋានសួគ៌អីអញ្ចឹងណាគឺថា design ជាមិនរួចហ្មងអាគោលដៅអាតណ្ហាបំណងចង់បានហើយព្រះអង្គលោកបានលើកហើយតណ្ហាគឺជាទុក្ខណាតណ្ហាជាទុក្ខបើធ្វើអំពើវាមានជាប់ជាប់នឹងតណ្ហាអញ្ចឹងធ្វើម៉េចណែដូចដែលខ្ញុំបាននិយាយថ្ងៃមុនអញ្ចឹងតណ្ហាគឺជារូបយើងនឹងតែម្ដងតណ្ហាគឺជារូបយើងនឹងហើយបើជារូបយើងហើយយើងខំកំទេចអាតណ្ហានឹងខំទម្លាក់អាតណ្ហានឹងគឺថាអត់អាចធ្វើបានទេมันអាចធ្វើវាបានទេដល់អាណត្តិជីវិតស្លាប់តែម្ដងបាទហើយការកំទេចការបំបត្តិតណ្ហាមានន័យថាយើងកំទេចខ្លួនយើងដែរពីព្រោះហើយហេតុអីបានខ្ញុំថាតណ្ហានឹងជាខ្លួនយើងតណ្ហាវាចេញមកអំពីអនន្តានោះមកបាទអនន្តានោះអនន្តាគឺលើសេចក្តីស្នេហាដល់បងសពនេះនោះហើយវាចេញមកចំហាយចឹងក្រៅតិចៗនេះចំហាយចេញមកគឺថាធ្វើអីតណ្ហាចូលធ្វើអីតណ្ហាចូលបាទអញ្ចឹងតើមានផ្លូវណាមួយដើម្បីធ្វើអំពើផលរំលាយតណ្ហាទៀតធ្វើម៉េចដើម្បីធ្វើអានឹងបានផ្លូវតែមួយគឺថ្វាយទៅព្រះអស់ចាតែម្ដងណាថ្វាយទៅព្រះបាទអញ្ចឹងអ្នកដែលបដិបត្តិកម្មយោគាណាគឺគេថ្វាយទៅព្រះតែម្ដងបាទថ្វាយខ្លួនគេហ្នឹងសំបីតែខ្លួនគេអ្នកបដិបត្តិហ្នឹងអ្នកកំពុងតែបដិបត្តិខ្លួនគេហ្នឹងគឺជាឧបករណ៍របស់ព្រះសេរីតាណាពីនិយាយខ្លួនខ្ញុំនេះជាឧបករណ៍របស់ព្រះស្រាយតែព្រះអង្គលោកចាត់ចែងទៅចុះតាមពិតបើយើងនិយាយដូច្នេះបើយើងនិយាយភាសានេះ
ទៅកាន់វិញខ្មែរយើងយើងថាអានឹងអបិយជំនឿហើយមានហេតុផលទេបាទប៉ុន្តែនៅក្នុងចង្វាក់អដែងចង្វាក់នៃការរំដោះកាយរំដោះចិត្តហ្នឹងគេថាខ្លួនរូបគេហ្នឹងគឺជាឧបករណ៍របស់ព្រះហើយហើយព្រះហ្នឹងជានរណាព្រះហ្នឹងគឺជាធម្មជាតិហ្នឹងវាយើងនិយាយគឺគ្រាន់តែជា concept របស់មនុស្សដើម្បីប្រើដើម្បីរំដោះខ្លួនទៅប៉ុណ្ណឹងទេបាទហើយពេលហ្នឹង design នេះអាតណ្ហានេះតណ្ហានេះយើងគ្រាន់តែកាយបលាយបង្វែរវាទៅផ្លូវមួយទៀតទេអត់មានកំចាត់វាចោលទេដូច្នេះវាងាកទៅរកការថ្វាយព្រះបាទងាកទៅព្រះដូច្នេះងាកទៅខ្លួនវាហ្នឹងមានទៅណាទៅអាចិតបរិសុទ្ធតដែរហ្នឹងបាទទៅអនន្តាហ្នឹងដូច្នេះរុញទៅហ្នឹងអញ្ចឹងអ្នកថ្វាយកាយថ្វាយចិត្តថ្វាយរហូតដល់លទ្ធផលនៃការងាររបស់គាត់ទៀតបាទការងារដែលចេញមកគឺថាទោះបីល្អក្តីអាក្រក់ក្តីបានកម្រិតនេះបានកម្រិតនោះគាត់អត់ខ្វល់តែគាត់ធ្វើចប់គឺចប់អត់មានឈឺក្បាលវិលមុខអីទេតែដល់បានប្រមាណក៏គាត់ទទួលទាំងអស់ចាទទួលទាំងអស់ដូច្នេះទទួលយកទទួលព្រមហើយអត់មាន expectation ទេអត់មានការប៉ាន់ស្មានទុកមុនទេនេះមនុស្សយើងសោះមកធ្វើអំពើមួយតែងតែវាយតម្លៃថាអញនឹងបាននេះអញនឹងបាននោះអញនឹងបានចេះបើឲ្យប្រាប់អ្នកនឹងឲ្យធ្វើអីរំពឹងទុកស្រែកថាអ្នកឯងត្រូវធ្វើឲ្យបានចេះឲ្យបានចុះតែជីវិតជាក់ស្ដែងវាមិនចឹងណាជីវិតជាក់ស្ដែងរាល់អ្វីដែលយើងចង់បានណាវាបានដោយចំណាយតែរឿងដែលមិនបានក៏មានចឹងដែរហើយអារឿងមិនបានហ្នឹងដែលនាំឲ្យមនុស្សកាច់ទុកហ្នឹងណាមិនអញខំប្រឹងរៀនណាស់ដែរមិនក៏វាមិនបានមើលនោះគេរៀនមិនក៏បានគេអញខំប្រឹងដាំស្ពៃគេដែរមិនក៏វាមិនបានមិនក៏អនុក៏បានគេហោពឹងអ្នកនេះចឹងទៅពឹងអ្នកនោះដល់ពឹងទៅវាមិនបានទៅតាមអាចិតយើងចង់ណាកើតរឿងនេះដូច្នេះទោមមនុស្សក្នុងជីវិតមិនចេះចប់ដោយសារគេហៅ expectation ណា expect ចំណែកឯអ្នកដែលមានជំនឿលើកាមាយូកាលទ្ធផលថ្វាយទៅព្រះអស់លីងអង្គុយសមាធិដូចយើងអញ្ចឹងថ្វាយទៅព្រះទាំងអស់ខ្ញុំអង្គុយសមាធិចង់ថ្ងៃហ្នឹងបានក៏បានមិនបានក៏ហើយគឺថាតែអ្នកដែលអត់មានថ្វាយទៅព្រះវិញមិនដែរថ្ងៃនេះអញមុនអញអង្គុយទៅឡើងស្គប់ឈឹងឯនេះវាមិនចេះឯនេះឃើញទេកើតទុំមនុស្សចេញពីការអង្គុយសមាធិហ្នឹងហើយដែលសារខ្លួនហ្នឹងដាក់អានេះគឺថា goal ស្រេចដាក់ទិសដៅឲ្យខ្លួនឯងស្រេចឲ្យបាននេះឲ្យបាននោះបាទដូច្នេះអ្នកដែលគេប្រកាន់នៅរបៀបហ្នឹងគឺថាគេស្អាតណាស់បរិសុទ្ធនៅក្នុងខ្លួនគេហើយបើគេទៅជួយអ្នកណាម្នាក់ណាគេហៅ selfless action អត់មានដំណងចង់បានអីត្រឡប់មកវិញទេបើថាជួយអ្នកហ្នឹងគ្រាន់តែជួយចឹងចេញផុតគឺអត់មានចង់បានអំណោយអីត្រឡប់មកវិញទេបាទអានឹងស្អាតបរិសុទ្ធតែម្ដងស្អាតបរិសុទ្ធហើយដល់អញ្ចឹងទៅអាតួបុគ្គលរបស់គេហ្នឹង
ួលបុគ្គលរបស់គេគឺថាបានលាងសម្អាតតែម្ដង purify នៅក្នុងនឹងតែម្ដងបាទបាទ purify សម្អាតតែម្ដងនេះនេះជារបៀបគោលការណ៍រួមណាគោលការណ៍រួមនៅក្នុងការដែលហើយកាលណាមនុស្សរស់នៅក្នុងប្រព័ន្ធកម្មយោគានោះគឺអត់មានអាយបើអត់មានអាយនៅក្នុងអាប្រព័ន្ធរូបកាយទាំងមូលមានតែអាយធំតែមួយតាដូច្នេះមនុស្សនឹងរស់នៅក្នុងព្រះស្រេចតែមកដល់អំពើដែលខ្លួនធ្វើនឹងគឺថារស់នៅជាមួយនឹងព្រះដោយអត់មានរៀនសូត្រអត់មានអីទេយើងពួកយើងនឹងអ្នកប្រកាន់នៅអភិធម្មប្រកាន់នៅស្អីស្អីនេះអូពួកយើងនោះសម្បត្តិសម្អាងអូមើលនៅចិត្តអញមួយទៅចេញមកអូអញធ្វើអំពើនេះចេះមួយចុះមួយគិតគូស្មុគទាំងអស់ចំណែកគាត់អត់ទេដាក់តើអាដែងរូបមន្តនឹងមួយចូលផ្លុកគឺគាត់ចូលទៅដល់កន្លែងនឹងតែម្ដងចូលទៅដល់កន្លែងត្រាស់ដឹងតែម្ដងគឺថាទៅដល់ cell awareness នឹងតែម្ដងបាទនេះអានឹងដែលជាចំណុចសំខាន់អញ្ចឹងបាននេះយើងខ្ញុំអានពាក្យស្លោកនេះមួយអានឹងជាពាក្យស្លោកសំខាន់ Desire has not to be destroyed it has to be purified គឺថាតណ្ហាគឺថាមិនត្រូវបានរំលាយមិនត្រូវបានកំទេចទេណាតណ្ហាត្រូវបានសម្អាតណា desire has not to be dropped ហើយតណ្ហាហ្នឹងមិនត្រូវបានគេខំប្រឹងទម្លាក់ឲ្យចោលទេណាទម្លាក់អូអ្នកនឹងកើតតណ្ហាធ្វើធរនឹងធ្វើធរកាន់តែច្រើនឡើងអីតណ្ហាមួយក៏មកធ្វើបាបអញម៉េះអីមើលអញក្លែកមើលទៅស្រីខាងនោះក៏វាតាក់អញភ្នែកអញវិញមិនចេះខំផង drop ខំផងទម្លាក់បាទហើយគេថាទៀត it has to be transformed គេថាតណ្ហាត្រូវបានកែឆ្នៃកែប្រែមានន័យថាបង្វែរបលាយណាបលាយបង្វែរត្រូវតែយើងកាយបលាយឲ្យវាហូរទៅផ្លូវណាមួយណាយើងមិនអាចនឹងកំទេចចោលយើងមិនអាចទម្លាក់វាចោលមិនអាចធ្វើអីបានទេមានតែបង្វែរផ្លូវឲ្យគេដើរ your very being is design your very being is design មានន័យថាធម្មជាតិពិតរបស់អ្នកគឺជាតណ្ហានឹងតែម្ដងណា to be against it is to be against yourself and to be against all បើអ្នកប្រឆាំងនឹងតណ្ហាគឺមានន័យថាអ្នកប្រឆាំងនឹងខ្លួនឯងមានន័យថាអ្នកប្រឆាំងនឹងអ្វីៗទាំងអស់បាទអញ្ចឹងខ្ញុំសូមផ្អាកប៉ុណ្ណឹងឲ្យបងអូនមានមតិអីផ្សេងទៀតបាទខ្ញុំចង់ចូលរួមបច្ចៈពីរឿងតណ្ហានៅលោកវិទ្យាសាស្ត្រថាតណ្ហាយើងប្រឆាំងនឹងតណ្ហាមានតែការប្រឆាំងខ្លួនឯងប្រឆាំងខ្លួនឯងក្នុងទីនេះមានន័យថាបើយើងប្រឆាំងសង្គ្រាមស្របច្បាប់សង្គ្រាមដែលព្រះអង្គមេរៀនរបស់ព្រះអង្គលោក
រៀនយើងគឺវាអត់អីទេមិនប្រាជ័យក្នុងការច្បាំងខ្លួនឯងមានន័យថាបំផ្លាញតណ្ហាគឺបំផ្លាញខ្លួនឯងមានន័យថាអាសង្កោមអាដុំអាប្រព័ន្ធរូបកាយយើងអាបីសតួបអាmemory អាប្រព័ន្ធចងចាំកងកម្មនឹងអា memory record នឹងអានឹងបីសត្វមកក្រោមនឹងមិនមែនជា set វានេះខាងលើអាលែងទៅពីនោះទេអាបីសត្វបោងនឹងវាជាតណ្ហានឹងឯងបាទវានាំឲ្យកើតទុក្ខសោកយ៉ាងនឹងឯងអញ្ចឹងបើយើងអត់ចេះវិធីបដិបត្តិទៅបំផ្លាញអាតណ្ហានឹងមានន័យថាស្មារតីបំផ្លាញខ្លួនឯងឧទាហរណ៍ដែលបំផ្លាញតណ្ហាបំផ្លាញយ៉ាងម៉េចដូចជាចងកសម្រាប់ខ្លួនរត់ទឹកសម្រាប់ខ្លួនបាញ់សម្រាប់ខ្លួនឯងអាហ្នឹងសិតវិធីបំផ្លាញតណ្ហាទៅបំផ្លាញទៅបាត់វាអត់បានអីទេក្នុងស្បោងនៃតណ្ហាហ្នឹងក៏មានរបស់ពិសេសមួយដែរគឺការដឹងការដឹងហ្នឹងគឺដែលយើងហៅថាព្រះដែលយើងហៅថានិព្វានដែលជាចិត្តបរិសុទ្ធអឺនឹងវិញ្ញាណជាតួព្រះអង្គហ្នឹងវានៅក្នុងនឹងដែរដូចថាពួកគ្រូបង្រៀនច្រើនហើយដែលខ្ញុំកំពុងជជែកអញ្ចឹងខ្ញុំដែលដឹងគ្រូកំពុងជជែកគឺអាការដឹងពីក្រោយជាតួព្រះអង្គជាតួឯធំជាតួអីនោះដល់ពេលសម្រាប់ខ្លួនចងកសម្រាប់ខ្លួនលោតទឹកសម្រាប់ខ្លួនផឹកថ្នាំសម្រាប់ខ្លួនសម្រាប់អតនាវាថាកើតទុកនេះចង់រត់ដោះស្រាយទុកក៏ធ្វើអញ្ចឹងទៅទៅទាំងរឿងរបស់ល្អជាប់ក្នុងនោះដែរអញ្ចឹងពិធីសម្រាប់ក្នុងទីនេះគឺមានន័យថាអត់ឲ្យបំផ្លាញអាតណ្ហាជាហេតុនាំឲ្យកើតទុក្ខឲ្យមានមគ្គមានមគ្គនិរោធមគ្គហ្នឹងគឺមគ្គអ្នកច្រើនយ៉ាងណាគ្រូបង្រៀនបើក្នុងពុទ្ធសាសនាដូចអាចថាថាអថង្គមគ្គមានច្រើនហើយខ្ញុំសរសើររៀបរាប់ខ្លះដែរហើយបើសង្គ្រោះចូលមកអថង្គមគ្គហ្នឹងគឺមានយោគា4ហ្នឹងកំពុងតែនិយាយហ្នឹងអាថង្គមគ្គ8មានយោគា4ក្នុងទាំងអស់ឬក៏សរុបមកវាមាននៅ2វាមាននៅតែមានខ្លួនមិនខ្លួនអាខ្ញុំតូចខ្ញុំធំឬក៏អញតូចអញធំអត្តាហើយអត្តនោនេះថាខ្លួនមិនខ្លួនមិនមែនខ្លួនខ្លួនហ្នឹងឯជាដើមអត្តាមិនខ្លួនអត្តាអនត្តាមិនមែនខ្លួនអត្តាខ្លួនឯជាដើមគឺរੂលតែរបៀបហ្នឹងទេហ្នឹងកាលណាបើទៅតាមវគ្គហ្នឹងទៅវាបាននិរោធនិរោធក្នុងទីនេះមិនមែនថារលត់ស្អីសូន្យឈឹងទៅគឺរលត់រលត់តណ្ហារលត់តណ្ហាគឺរលត់អញ្ចឹងគឺអញ្ចឹងមានន័យថាអញពេលហ្នឹងដែលស្មានរលត់ហើយឈ្មោះថារលត់វាទៅនៅខាងអញធំអាខ្ញុំធំអាខាងដឹងអាមនុស្សកលអាសែលវានេះទៅរឿងនៅពីនោះហើយអញ្ចឹងវាផ្លាស់ទីប៉ុណ្ណឹងទេវាបាត់ទីទៅនោះទៅធ្វើការមួយខាងនោះខាងនោះវាអត់មានអាប្រព័ន្ធដែលជាតណ្ហាហ្នឹងតណ្ហាវាខណិតទៅខាងនោះបានតែណាខ្លួនវានៅកើតទុកកើតអញតណ្ហាដល់វាអត់ទៅច្បាប់ធម្មជាតិទៅអាហ្នឹងវាទៅដោយស្វ័យប្រវត្តិរឿងហ្នឹងរឿងច្បាប់ធម្មជាតិសព្វសាទយ៉ាងដោះស្រាយគឺគ្មានយើងទៅដោះទៅអីទេបាត់មិនបាត់មានមិនមានអីតែយើងចូលដល់ឋានហ្នឹងគឺលែងសង្ស័យហើយអញ្ចឹងថាសម្រាប់ខ្លួនគឺសម្រាប់តណ្ហាហ្នឹងគឺបំផ្លាញខ្លួនបំផ្លាញតណ្ហាមានតែថាអញ្ចឹងអាខ្លួននៅក្នុងប្រព័ន្ធ3ខាងក្រោមគឺតួតណ្ហាក្នុងទីនោះគឺខ្លួនឯងនឹងសុទ្ធសាតឯងនឹងសុទ្ធសាតហើយអាឯងតូចនឹងជាតួតណ្ហាសុទ្ធតែម្ដងនិយាយឲ្យខ្លីមកតែណាប្រព័ន្ធរួញតណ្ហាហ្នឹងដូចវិធីខាងដើមវិញបងប្អូនចាំហ្នឹងថាថ្វាយ
្វាយកាយថ្វាយចិត្តទៅព្រះអង្គទៅព្រះទៅថ្វាយអស់ទៅព្រះលោករបស់ល្អរបស់អាក្រក់ថ្វាយទៅអានោះវាទៅជារឿងមួយផ្សេងរបស់ធាតុបរិសុទ្ធរបស់ព្រះអង្គខ្លាំងណាស់ចឹងដាក់របស់ណាទៅចូលទៅថ្វាយព្រះអង្គគឺសុទ្ធទាំងអស់ចឹងមកនៃនឹងជាដើមចឹងសរុបមកវិញអ្នកដែលកាមាយោគានេះគឺប្រើកម្លាំងប្រើកាងារប្រើអីទៅទៅទៅបោពីបោជាព្រះបាត់មិនបានអធិដ្ឋានដោយបាកតិយោគាទេប៉ុន្តែគាត់ធ្វើអីដឹងថាថាកាងារគាត់នឹងថ្វាយទៅព្រះហ្មងថ្វាយទៅរយោគានឹងថ្វាយទៅជួបព្រះថ្វាយទៅរកាអាឡែងជួបព្រះចង់ដឹងអីសពគ្រប់មកធ្វើតាកាគាត់ធ្វើតាកម្លាំងប្រើកម្លាំងច្រើនកាងារច្រើនប៉ុន្តែវិជលិះនឹងបាកតិយោគាបើគាត់ថ្វាយជារបៀបកម្លាំងក៏អត់មានអីថ្វាយផ្សេងយ៉ាងយើងបាកតិយោគាយើងរៀបរាប់មុននោះថានោះមានរបស់ផ្សេងពីកម្លាំងគាត់នេះគាត់មិនសូវមានសម្បូររឿងអីទេបុតាកាងារហ្នឹងឯងតែប្រើកម្លាំងប្រើស្អីស្អីកាងារគាត់ពួកគាត់អត់មានឆេផ្សេងមានតែហ្នឹងយ៉ាងគាត់ថ្វាយរបៀបថ្វាយព្រះរបៀបកាងារគាត់ឬក៏បាក់ប្របាត់ហៅជាឈ្មោះហៅថាកាមាយោគាអាភ្ជាប់ខ្លួននឹងគ្រប់អាខ្លួនតូចអញតូចណាដល់ខ្ញុំត្រៀមប្រាប់មិនទទួលតណាទៅអញធំនោះដែរដោយកាងារដោយកាងាររបស់គាត់គាត់បូជាកាងារទៅជាបូជាព្រះអញ្ចឹងសរុបមកវិញដោយលោកគ្រូមានប្រសាសន៍ហើយក៏ខ្ញុំបញ្ជាក់ញឹកញាប់ឲ្យថារបៀបអស់នេះសិតតិចតិចពិសោធន៍ដើម្បីដឹងជំវិញspirituality នឹងឯងវាវិជាថ្មីនឹងហើយនឹងស្របនឹងមេរៀនព្រះជាម្ចាស់គ្រប់ព្រះអង្គនៅលោកត្រាស់ដឹងមុនមុនគឺច្បាប់តែមួយច្បាប់ធម្មជាតិព្រះពុទ្ធក្តីព្រះអង្គណាក្តីឬក៏អ្នកត្រាស់ដឹងសម័យបច្ចុប្បន្ននេះដែរដែលអស់លោកហើយតែជាអ្នកប្រាជ្ញហ្នឹងក៏ជាអ្នកត្រាស់ដឹងច្បាប់ធម្មជាតិតែម្យ៉ាងអញ្ចឹងក៏ណតិចនិចមានច្រើនណាស់សពោបែបណាស់ក្នុងមេរៀនលោកគ្រូច្រើនតិចនិចអញ្ចឹងអាកាមយោគានោះខ្ញុំចូលរួមប៉ុណ្ណឹងបាទគ្រូហើយហើយមួយទៀតនៅប្រទេសខ្មែរយើងបើយើងនិយាយអំពីកាមយោគាគឺខ្ញុំដឹងថាមានកាមយោគាហ្នឹងគឺមានអ្នកដែលគេសន្សំកុសលគេផ្គត់ផ្គង់វត្តវាគេប្រឹងប្រែងណាស់បាទបាទអ្នកប្រឹងប្រែងហ្នឹងគឺប្រឹងប្រែងដោយស្មោះដោយបំរើសាសនាហ្នឹងគឺថាអស់ពីចិត្តពីកាយលេងមកដើម្បីតែព្រះមកបាទដើម្បីតែសាសនាហ្នឹងតែមួយហ្នឹងតែម្ដងអាមានហូបអានឹងអានឹងដែលនៅស្រុកខ្មែរយើងគឺគេមានធ្វើផងហ្នឹងណាហើយហើយយ៉ាងទៀតយើងនិយាយអំពីកាមាយោគានេះគឺតលីណាតលីខ្ញុំឲ្យថានៅកន្លែងណាក៏អាចនឹងថ្វាយព្រះបានដែរគឺថាយើងដាំបាយដើម្បីបម្រើគ្រួសារក៏យើងថ្វាយព្រះបានដែរគឺថាមានន័យថាយើងបម្រើគ្រួសារទូចណាស់ណាយើងដាំបាយដាំអីនឹងបម្រើក៏ដូចជាថ្វាយទៅព្រះដែរនិយាយថាសកម្មភាពរបស់យើងយើងក៏អូបឈ្ងុយហ្មងគ្រាន់តែប្រើពាក្យមួយម៉ាត់នឹងគឺថាវាក៏អូបឈ្ងុយហ្មងសកម្មភាពយើងនឹងអស់ចាណាមកបាទយើងខ្ញុំការប្រសាទរូតិកនឹងរកយល់ថាកាមាយកានេះបើយើងធ្វើត្រូវធ្វើឲ្យការរស់នៅបច្ចុប្បន្ននឹងមានសេចក្តីសុខហ្នឹងពេញពិភពលោកគឺការងារហ្នឹងគឺជួយមនុស្សសង្គ្រោះមនុស្សសិក្សាគ្រប់ការងារទាំងអស់
ចឹងលោកវិមសាថាធ្វើកលញ្ញាក៏បានដូចលោកវិមសាមិនចឹងគឺឈ្ងុយក៏អោបមកហ្នឹងអាកាមាយុកាហ្នឹងមានឥទ្ធិពលខ្លាំងក្នុងការរស់សង្គមបច្ចុប្បន្នហ្នឹងគាត់ចេញផ្សោតទៀតហើយអ្នកគ្រូនៅក្នុងសាលាដែលគាត់ធ្វើការបង្រៀនសាលាបើគាត់បួងសួងអាហ្នឹងសង្ឃាថ្វាយទៅព្រះគាត់រត់ទៅធ្វើកិច្ចការហ្នឹងបានល្អហ្មងបានល្អតែម្ដងហើយអ្នកដែលគឺថាកលែងព្រំដែនហ្នឹងគឺថាសង្ឃាបំរើពួកអាដែងមនុស្សចេញចូលអីអស់ហ្នឹងគឺថាយកចិត្តទុកដាក់ជួយអ្នកហ្នឹងគ្រប់យ៉ាងទាំងអស់ឃើញទេសកម្មភាពរបស់មនុស្សហ្នឹងគឺថានិយាយពីសត្វធាតនិយាយអំពីការរស់នៅក្នុងសង្គមគឺមានសត្វតែម្ដងមានសត្វតែម្ដងដូច្នេះកម្មាយូហ្គានេះគឺថាអាចប្រើសម្រាប់មនុស្សគ្រប់ប្រភេទទាំងអស់គ្រប់ពេលវេលាទាំងអស់បាទល្អណាស់ណានេះជាវិធីមួយទៀតដែលជាវិធីរបស់វិជាត្រដឹងសកលនេះគឺថាជាវិធីសកលសម្រាប់ជួយអ្នកដែលមិនត្រូវការរៀនស្រាវជ្រាវអ្នកមិនត្រូវការធ្វើកិច្ចការអីផ្សេងផ្សេងគាត់ធ្វើតែអំពើហ្នឹងគាត់តែភ្ជាប់ខ្លួនជាមួយនឹងព្រះគឺស្រួលតែម្ដងជីវិតហ្នឹងបាទហើយយើងចាប់ហើយតាមគ្រប់គ្រប់គ្រប់អរាចាស្អាយឧបចប់បាទលំសាយើងច្បាស់បាទខ្ញុំសូមសរុបបន្តិចមុននឹងបិទបាទចាញ់បាទបាទចាញ់ឆ្លាតខ្ញុំសូមសរុបថាយើងមកដល់កាមាយូហ្គាហ្នឹងគឺថាសរុបសេចក្តីចុងបញ្ចប់ជីវិតរបស់មនុស្សយើងដែលធ្វើសកម្មភាពនេះណាធ្វើសកម្មភាពគឺថាគ្មានអ្នកណាម្នាក់អាចគេចផុតអំពីសកម្មភាពទេប៉ុន្តែនៅក្នុងសកម្មភាពហ្នឹងតែងតែមានប្រតិកម្មប្រតិកម្មជាល្អប្រតិកម្មជាអាក្រក់ប្រតិកម្មជាគិតគូរប្រតិកម្មចង់បានចេះចង់បានចោះអីចឹងណាជាតណ្ហាជាអីហ្នឹងឥឡូវហ្នឹងមានវិធីមួយបង្វែរអារឿងតណ្ហាហ្នឹងទៅត្រាស់ដឹងតែម្ដងមានន័យថាដោយថ្វាយទៅព្រះជាម្ចាស់តែម្ដងហើយន័យដែលថ្វាយធំបំផុតគឺថាបុគ្គលតូចហ្នឹងគឺថ្វាយសកម្មភាពរបស់ខ្លួនទៅបុគ្គលធំទៅព្រះនៅក្នុងខ្លួនហ្នឹងតែម្ដងន័យពិតប្រាកដគឺទៅព្រះក្នុងខ្លួនហ្នឹងតែម្ដងដូច្នេះនៅក្នុងសកម្មភាពយើងហ្នឹងគឺថាយើងបានផ្លាស់ប្ដូរណាផ្លាស់ប្ដូររបៀបរស់នៅហ្នឹងគឺថាឲ្យคลายទៅជាចលនាភ្ជាប់ជាមួយនឹងធម្មជាតិតែម្ដងភ្ជាប់ជាមួយនឹងការត្រាស់ដឹងដោយការថ្វាយកាយថ្វាយចិត្តជូនព្រះថ្វាយអីអីទាំងអស់ទៅព្រះទាំងអស់គ្មានហើយសំបីតែយើងធ្វើសមាធិវិបស្សនាសំបីតែធ្វើអីអស់ហ្នឹងគឺថាក៏ថ្វាយទៅព្រះដែរលទ្ធផលនៃការធ្វើសមាធិលទ្ធផលនៃការធ្វើអីទាំងអស់ថ្វាយទៅព្រះគឺថាយើងអាចទៅមុខរហូតអាចទៅមុខរហូតកាលណាយើងប្រើពីព្រោះជួនកាលមនុស្សយើងវាមានលទ្ធភាពពីរហ្នឹងលទ្ធភាពមួយគឺថាប្រើតែធម្មពលខ្លួនយើងឯងដល់តែប្រើតែកម្លាំងខ្លួនយើងប្រើតែខួរក្បាលយើងគឺថាទៅមុខអត់រួចទេទៅថែមអាកម្លាំងមួយទៀតកម្លាំងធម្មជាតិចូលមកអញ្ចឹងនេះហើយដែលជាកាមាយូហ្គាបន្ថែមពីលើហើយដូច្នេះថ្ងៃស្អែកយើងចូលទៅមួយទៀតគឺអរាចាយូហ្គាបាទលោកបាទបាទអ
បាទទាំងអរគុណលោកគ្រូច្រើនគ្រូក៏ទទួលជូនបណ្ឌិតសាលគ្រូស្អាតជួបគ្រូទៀតបាទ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 សូមអរគុណអរគុណបាទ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 ប្រិយមិត្តជាទីស្នេហានិងអ្នករលឹកមកដល់ពេលនេះយើងឆ្លងមកដល់ទីបញ្ចប់នៃកិច្ចសន្ទនារវាងខ្ញុំនិងលោកឡុងគំលៀងដែលជាបញ្ញវន្តព្រះពុទ្ធសាសនាថ្នាក់ខ្ពស់នៅប្រទេសយើងហើយដែលយើងបាននិយាយអំពីមេគាកម្មយោគាបាទខ្ញុំសង្ឃឹមថាលោកអ្នកនឹងទទួលច្បាស់ជាទទួលនៅចំណេះដឹងថ្មីអំពីមេគាដើម្បីរំលាយបុគ្គលហើយសម្រេចរកឃើញពលិព្រះនិព្វាននៅក្នុងចិត្តហើយសូមបញ្ជាក់ថាខ្ញុំបានរៀបចំការសន្ទនាតាំងពីថ្ងៃដំបូងហោហែជាខ្សែសង្វាក់បើសិនជាលោកអ្នកចង់យល់ដឹងអំពីចំណេះត្រាស់ដឹងសកលសូមតាមដាននៅឯកសារបន្តបន្ទាប់ដូចជាទី1គឺរំជួយមេឃទី2មនុស្សនៅក្នុងដបទី3ប្រាជ្ញាសកលទី4អនន្តាទី5ម្ចាស់រតេះភ្ញាក់ហើយទី6ស្ថានភាពនៃ consciousness ទី7មូលដ្ឋានដំបូងនៃការត្រាស់ដឹងទី8ឆណានាយូហ្គាទី9បាក់ទីយូហ្គានិងទី10ថ្ងៃនេះគឺកាមាយូហ្គាសូមឲ្យលោកអ្នកស្ដាប់បន្តបន្តលោកអ្នកនឹងបានមើលឃើញនៅរូបភាពរួមនៃចំណេះដឹងត្រាស់ដឹងសកលមួយនេះបាទសូមអ្នកនឹងក្រុមញាតឆ្លងផុតអំពីអវិជ្ជាទៅដល់វិជ្ជាដល់ព្រះស្វាងសូមអ្នកនឹងក្រុមញាតឆ្លងផុតពិភពងឹតទៅដល់ពន្លឺពុនរីសុភមង្គលបរមសុខសូមអ្នកនឹងក្រុមញាតឆ្លងផុតពីវិវត្តសង្សារការស្លាប់ការស្លាប់បន្តរហូតទៅដល់ជួបនឹងពន្លឺព្រះនិព្វានផុតទុក្ខទាំងពួងនៅក្នុងលោកីយនេះសន្តិភាពសន្តិភាពសន្តិភាពខ្ញុំមកចាត់សំណុំសូមអរគុណនិងជម្រាបលា